អនុញ្ញាតលំអរកាយគោរពជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីតរមិត្តសាស្ត្រសាស្ត្រដែលមានបំណងស្វែងរកការងារក៏ដូចជាមិត្តបណ្ដាយកំពុងតែអត់តមានឱកាសការងារសូមទស្សនាវីដេអូមួយនេះទៅនឹងទទួលបានឱកាសការងារពីខាង admin របស់ជាប្រចាំថ្ងៃអញ្ចឹងថ្ងៃនេះ admin ក៏ណែនាំឱកាសការងារនៅខាងកាណាសោតើតើការជួយបុគ្គលិកផ្នែកខាងដំឡើងសាឡុងទី1តើការរើសមេជាងចំនួន1រូបកូនជាងចំនួន3រូបលក្ខខណ្ឌដែលក្រុមហ៊ុននឹងជ្រើសរើសគឺមិនគិតពីកម្រិតអភិធរអាយុចាប់ពី18ឆ្នាំរហូតដល់35ឆ្នាំរូបសម្បត្តិនិងកាយសម្បត្តិមាំមួនស្មោះត្រង់ឧស្សាហ៍ព្យាយាមប្រអតិភិបសម្រាប់អ្នកមានបទពិសោធន៍ខាងដំឡើងសាឡុងបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រសាស្ត្រដែរចង់ដឹងព័ត៌មានបន្ថែមក៏អាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ0982 89 165ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមលេខ Telegram លេខ0172 89 65ឬក៏អាចផ្ញើ CV បានតាមលេខ email នៅក្នុង poster ខាងលើអញ្ចឹងតែពេលនេះ admin ក៏សូមឲ្យពុកម៉ែបងប្អូន complete ណាជួយ like និង subscribe channel ពីពុកនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗដែល admin នឹងផុសជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះ admin ក៏សូមអរគុណសូមគោរពលា